សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយពីការប្រើប្រាស់រវាងពាក្យ soon ហើយនឹង early ដែលជាទូទៅពាក្យពីរហ្នឹងអាចធ្វើឲ្យយើងច្រឡំម្ដងម្កាលដែរដោយសារអត្ថន័យរបស់វាស្រដៀងគ្នាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំគ្រាន់តែបកស្រាយអាភាពខុសគ្នាវាបន្តិចដើម្បីឲ្យយើងប្រើប្រាស់ទៅឲ្យបានត្រឹមត្រូវបាទអញ្ចឹងយើងក៏លេងមកមើលពាក្យ soon ដែលមានថ្នាក់ពាក្យជា adverb ហើយមានន័យថា in or within a short time but we don't know exactly when it is បើយើងបកជាភាសាខ្មែរឲ្យស្រួលស្ដាប់ទៅមានន័យថាឆាប់ឆាប់អញ្ចឹងនៅពេលដែលយើងបកថាឆាប់ឆាប់មានន័យថាយើងអត់ដឹងថាអាឆាប់ហ្នឹងពេលណាអាចមួយអាទិត្យអាចមួយខែអញ្ចឹងណាវាអាស្រ័យទៅលើសកម្មភាពឬក៏ស្ថានភាពហ្នឹងអញ្ចឹងក្នុងនេះខ្ញុំមានឧទាហរណ៍មួយ We will be there soon អញ្ចឹងក្នុងនេះមានន័យថាយើងនឹងទៅដល់ឆាប់ឆាប់អញ្ចឹងយើងអត់ដឹងថាឆាប់ឆាប់ហ្នឹងវារយៈពេលណាទេអាចមួយម៉ោងទៀតអាចមួយថ្ងៃទៀតឬក៏មួយខែទៀតយើងអត់ដឹងវាអាស្រ័យទៅលើអាស្ថានភាពហ្នឹងអញ្ចឹងពាក្យ soon កន្លែងហ្នឹងគឺវាអត់មានបង្ហាញប្រាប់យើងថាតើពេលណាឲ្យប្រកាសទេដឹងតែក្នុងអនាគតប៉ុន្តែអត់ដឹងពេលណារីឯឧទាហរណ៍មួយទៀត see you again soon អានេះយើងអាសាឃើញមែនតើមានន័យថាជួបគ្នាម្ដងទៀតឆាប់ឆាប់អញ្ចឹងនៅពេលដែលយើងរៀបចំបែកគ្នាអីចឹងទៅយើងតែងតែនិយាយពាក្យហ្នឹងឯងអញ្ចឹងយើងអត់ដឹងថាពេលណាអញ្ចឹងយើងប្រើពាក្យ soonរីឯឧទាហរណ៍មួយទៀតដែលយើងអាសាជួបដូចគ្នានៅពេលដែលនរណាម្នាក់ឈឺយើងតែងតែជូនពរគេឲ្យឆាប់ជាអញ្ចឹងអាកន្លែងឆាប់ជាហ្នឹងក៏យើងប្រើពាក្យ soon ដែរជាទូទៅយើងនិយាយថា get well soon យើងអត់ដែរនិយាយថា get well early ទេបើអញ្ចឹងនេះគឺជាការប្រើប្រាស់របស់ពាក្យ soon វាមានន័យថាឆាប់ឆាប់ហើយជាទូទៅយើងអត់ដឹងថាវាពេលណាឲ្យប្រកបទេបើអញ្ចឹងយើងក៏លេងមកមើលពាក្យ early វិញដែល early ហ្នឹងវាអាចដើរតួជាគុណនាមផងជា adverb ផងដែលមានន័យថា before the usual or expected time មានន័យថាមុនពេលកំណត់ណាមួយអញ្ចឹងនៅពេលដែលយើងនិយាយថាមុនពេលកំណត់ណាមួយជាទូទៅយើងដឹងពេលវេលាកំណត់នឹងមួយហើយយើងប្រើ early ហ្នឹងមានន័យថាមុនដល់ពេលកំណត់ហ្នឹងអញ្ចឹងយើងក៏លេងមើលឧទាហរណ៍ទាំងអស់គ្នា I have an early lunch tomorrow អញ្ចឹងប្រយោគហ្នឹងបើយើងនិយាយស្រួលស្ដាប់មានន័យថាថ្ងៃស្អែកខ្ញុំញ៉ាំបាយថ្ងៃហ្នឹងរៀងលឿនបន្តិចអញ្ចឹងឧទាហរណ៍ជាទូទៅយើងញ៉ាំមក2:10អញ្ចឹង early lunch កន្លែងហ្នឹងអាចមក10កន្លះឬមួយក៏មក10អញ្ចឹងកន្លែងហ្នឹងយើងប្រើពាក្យ early ហើយនៅក្នុងឧទាហរណ៍នេះខ្ញុំប្រើ early ហ្នឹងជា adjective ជាគុណនាមដែលបញ្ជាក់ន័យឲ្យ lunch នាមហ្នឹងរីឯឧទាហរណ៍មួយទៀតខ្ញុំអាចនិយាយថា can you come a bit early tomorrow មានន័យថាតើអ្នកអាចមកមុនបន្តិចបានទេនៅថ្ងៃស្អែកអញ្ចឹងមានន័យថាជាទូទៅបើសិនជាគាត់រត់ដងទៅធ្វើការម៉ោង8អញ្ចឹងថ្ងៃស្អែកអាចទៅម៉ោង7កន្លះឬមួយក៏7ឬក៏7:40អីបានអត់និយាយទៅឲ្យតែមុនម៉ោង8ហ្នឹងអញ្ចឹងហើយយើងប្រើ early បើអញ្ចឹងសរុបមកវិញពាក្យ soon មានន័យថាឆាប់ឆាប់ដែលជាទូទៅយើងអត់មានដឹងពេលវេលាណាជាក់លាក់ទេដឹងតែឆាប់ឆាប់ប៉ុន្តែពាក្យ early យើងបកប្រែថាមុនពេលកំណត់ណាមួយដែលជាទូទៅយើងដឹងពេលវេលាកំណត់ហ្នឹងហើយអញ្ចឹង early ហ្នឹងមានន័យថាមុនពេលហ្នឹងបើអញ្ចឹងជាចុងក្រោយនៃវីដេអូនេះខ្ញុំមានប្រយោគ2តើតើយើងគួរដាក់ soon ឬមួយក៏ early អញ្ចឹងយើងជួយគិតគ្នាអញ្ចឹងប្រយោគទី1របស់យើងគឺ I want to run a business blank តើតើយើងដាក់ soon ឬមួយក៏ early រីឯប្រយោគទី2 The teacher started the class blank yesterday អញ្ចឹងកន្លែងហ្នឹងយើងដាក់ soon ឬមួយក៏ early បើអញ្ចឹងចម្លើយរបស់យើងគឺទី1គឺយើងដាក់ soon I want to run a business soon មានន័យថាខ្ញុំចង់ run business ក្នុងពេលឆាប់ឆាប់រីឯប្រយោគទី2គឺយើងដាក់ earlyThe teacher started the class early yesterday. បើអញ្ចឹងមានន័យថាគ្រូគាត់ចាប់ផ្ដើមបង្រៀនរៀងលឿនជាងរហងដងតិចកាលពីម្សិលមិញអញ្ចឹងកន្លែងហ្នឹងយើងប្រើ early. បើអញ្ចឹងសរុបមកវិញខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់កាន់តែច្បាស់ថាតើពាក្យ soon ហើយនិង early ហ្នឹងវាខុសគ្នាយ៉ាងដូចម្ដេចហើយយើងអាចប្រើប្រាស់វាឲ្យបានត្រឹមត្រូវ។ហើយប្រសិនបើអ្នកទាំងអស់គ្នាមានឧទាហរណ៍ល្អៗទៀតអាច comment នៅវីដេអូខាងក្រោមនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀត។